ជាដំបូងក៏សូមធ្វើការលំអង្កាយគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា ក៏ដូចជាប្រិយមិត្តទាំងអស់គ្នាដែលតែងតែទស្សនានៅរាល់តម្រុយឆ្នោតអាវង សម្រាប់ថ្ងៃនេះផងដែរក៏បានយកនៅលេខអាវងទៀតហើយ ចែកនៅតម្រុយឆ្នោតយួនជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា ដែលលេខទាំងអស់នេះគឺសិតសឹងតែជាលេខដែលឥតគិតថ្លៃ ដើម្បីចែកជាតម្រុយឆ្នោតយួនជូនទៅកាន់ពុកម៉ែបងប្អូនអាវង។ សូមលេខឆុតឆុត059 អាវង សូមលេខឆុតឆុតអូក្នុងកៅ អាវង សូមលេខឆុតឆុតកៅកអាវង សូមលេខឆុតឆុតសាយចាំសួរទៀ